ច្ចេកវិទ្យា Update Today សូមស្វាគមន៍ថាមិចអាវុធរបស់តបជើងទឹកអាមេរិកបាញ់មួយគ្រាប់ចំណាយប្រាក់អស់ជិត12លានដុល្លារអាមេរិកថ្មីៗនេះសារព័ត៌មាន Unilad បានចុះផ្សាយថាគ្រប់គ្នាបានភ្ញាក់ព្រឺតនៅពេលដែលដឹងថាកងកម្លាំងជើងទឹកអាមេរិកប្រើប្រាស់អាវុធដែលបាញ់តែមួយគ្រាប់គឺស្មើទៅនឹងការចំណាយប្រាក់ជិត12លានដុល្លារអាមេរិកឯណោះដំណឹងនេះគឺត្រូវបានបែកធ្លាយនៅដើមខែនេះនៅពេលដែលមូលនិធិ Peter G. Peterson បានបង្ហើបឲ្យដឹងថានៅក្នុងឆ្នាំសារពើពន្ធ2023ការិយាល័យគ្រប់គ្រងនិងថវិកាបានរកឃើញថាអាមេរិកបានចំណាយប្រាក់ជាង820,000ដុល្លារអាមេរិកលើផ្នែកការពារជាតិនៅក្នុង website នោះគឺបានបញ្ជាក់ទៀតថាការងារលទ្ធកម្មសពាវុធនិងប្រព័ន្ធចំណាយអស់ជាង142,000ដុល្លារអាមេរិកក្នុងឆ្នាំ2023និង122,000ដុល្លារអាមេរិកលើការចំណាយផ្នែកស្រាវជ្រាវនិងអភិវឌ្ឍសពាវុធនិងឧបករណ៍យោធាយ៉ាងណាមិញអ្វីដែលគ្រប់គ្នាចាប់អារម្មណ៍នោះគឺវីដេអូមួយដែលកងកម្លាំងជើងទឹកបង្ហាញអំពីការសាកល្បងបាញ់មីស៊ីល SM-3 ដែលជាប្រភេទមីស៊ីលប្រឆាំងគ្រាប់រ៉ាកែតឆ្លងទ្វីបប៉ាឡីស្ទិកហើយការបាញ់សាកល្បងមួយគ្រាប់គឺចំណាយអស់ទឹកប្រាក់ចំនួន118,000ដុល្លារអាមេរិកឯណោះមូលហេតុដែលគេត្រូវសាកល្បងគ្រាប់មីស៊ីលដ៏ថ្លៃមហាសាលនេះគឺដោយសារតែបច្ចុប្បន្នវាជាអាវុធតែមួយគត់ដែលអាមេរិកមាននៅក្នុងដៃដែលមានអនុភាពគ្រប់គ្រាន់អាចទម្លាក់គ្រាប់មីស៊ីលប៉ាឡីស្ទិកនៅលើអាកាសបានសូមរំលឹកថានៅប៉ុន្មានឆ្នាំចុងក្រោយនេះអាមេរិកបានបង្កើននូវការចំណាយរបស់ខ្លួនកាន់តែច្រើនឡើងច្រើនឡើងដើម្បីឆ្លើយតបទៅនឹងព្រឹត្តិការណ៍សកលដូចជាសង្គ្រាមនៅអ៊ុក្រែននិងការកើនឡើងឥទ្ធិពលចិនជាដើមបន្ថែមលើពីនេះការបង្កើនថវិកាយោធាក៏ដើម្បីពង្រឹងការអភិវឌ្ឍបច្ចេកវិទ្យាសពាវុធផងដែរដើម្បីត្រៀមខ្លួននៅក្នុងការមានចំនួនណាមួយកើតឡើងនោះក្រុមហ៊ុនហុងដាបានបង្កើនការវិនិយោគលើវិស័យរថយន្តអគ្គិសនីរហូតដល់65,000ដុល្លារអាមេរិកនៅឆ្នាំ2030ក្រុមហ៊ុនជប៉ុន Honda Motor នាពេលថ្មីៗនេះបានប្រកាសបង្កើននូវការវិនិយោគទ្វេដងផ្នែករថយន្តអគ្គិសនីនិង Software គិតជាទឹកប្រាក់ប្រហែលជា65,000ដុល្លារអាមេរិកនៅក្នុងរយៈពេល10ឆ្នាំពោលគឺនឹងដំណើរការរហូតដល់ឆ្នាំ2030គម្រោងវិនិយោគនេះនឹងបង្កើតខ្សែស្រឡាយម៉ូដែលរថយន្តអគ្គិសនីថ្មីៗដើម្បីពង្រឹងគោលជំហររបស់ក្រុមហ៊ុន Honda នៅក្នុងទីផ្សាររថយន្តអគ្គិសនីដែលកំពុងតែរីកចម្រើនយ៉ាងឆាប់រហ័សពីមួយឆ្នាំទៅមួយឆ្នាំនោះនាយកប្រតិបត្តិក្រុមហ៊ុន Honda លោក Toshihiro Map បានថ្លែងនៅក្នុងសន្និសីទសារព័ត៌មានមួយនាពេលថ្មីៗនេះថាក្រុមហ៊ុនផលិតរថយន្តមួយនេះគឺគ្រោងនឹងចំណាយប្រាក់សរុបចំនួន10,000,000 yen ឬក៏ប្រហែលទៅនឹង64,880,000 ដុល្លារអាមេរិកលើវិស័យរថយន្តអគ្គិសនីនិង Software ដោយបង្កើនចំនួនទ្វេដងដែលខ្លួនបានសន្យាកាលពីខែមេសាឆ្នាំ2022ក្រុមហ៊ុន Honda ត្រូវបានគេមើលឃើញថាមានគោលដៅដណ្ដើមចំណាយទីផ្សាររបស់ខ្លួនមកវិញពីក្រុមហ៊ុនផលិតរថយន្តអគ្គិសនីដែលកំពុងតែមានទីផ្សារខ្លាំងដូចជាក្រុមហ៊ុន Tesla និងក្រុមហ៊ុន BYD សម្រាប់គម្រោងនៅក្នុងការពង្រីកផលិតកម្មរថយន្តអគ្គិសនីរបស់ក្រុមហ៊ុន Honda ត្រូវបានគេដឹងថារួមមានម៉ូដែលរថយន្តអគ្គិសនីថ្មីចំនួន7សេរីនៅទូទាំងពិភពលោកដោយចាប់ពីរថយន្តខ្នាតតូចរហូតដល់រថយន្តខ្នាតធំលោកម៉ាប់បាននិយាយថាម៉ូដែលនៃសេរីរថយន្តអគ្គិសនីរបស់ Honda នឹងចាប់ផ្ដើមចេញលក់ចាប់ពីឆ្នាំ2026និងមានចម្ងាយបើកបរ482គីឡូម៉ែត្រឬក៏ច្រើនជាងនេះដោយសន្យាថារថយន្តរបស់ខ្លួននឹងបំពាក់មកជាមួយនឹងកញ្ចប់ថ្មស្ដាងបំផុតហើយទើបនឹងបង្កើតថ្មីក្រុមហ៊ុន Samsung បានបដូរប្រធានគ្រប់គ្រងផលិតផលពាក់កណ្ដាលសម្រាប់ថ្មីស្របពេលដែលតម្រូវការ Chip AI កើនឡើងនោះក្រុមហ៊ុន Samsung Electronics នៅថ្ងៃអង្គារសប្ដាហ៍នេះបានប្រកាសរៀបចំនិងតែងតាំងប្រធានថ្មីសម្រាប់អាជីវកម្មផលិតផលពាក់កណ្ដាលសម្រាប់របស់ខ្លួនគណៈដែលក្រុមហ៊ុននេះព្យាយាមប្រណាំងប្រជែងកាន់តែខ្លាំងឡើងលើវិស័យបន្ទះ Chip AI នេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន CNBC
លោកយ៉ាងយុនជុននិងជំនួសលោកខៃយុនខ្ជុងដែលឥឡូវនេះនឹងដឹកនាំផ្នែកអាជីវកម្មនាពេលអនាគតហើយផ្ដោតទៅលើការស្វែងរកឱកាសរីកចម្រើនថ្មីថ្មីក្រុមហ៊ុន Samsung មានគោលបំណងពង្រឹងការប្រកួតប្រជែងរបស់ខ្លួនចំពេលដែលបរិយាកាសធុរកិច្ចសកលគឺមិនច្បាស់លាស់ដោយបន្ថែមថាលោកជុនគឺមានបទពិសោធន៍យ៉ាងទូលំទូលាយនៅក្នុងការដឹកនាំផ្នែកផលិតអង្គចងចាំនិងផលិតផលរបស់ក្រុមហ៊ុនគួរជំរាបជូនថាក្រុមហ៊ុន Samsung ត្រូវគេមើលឃើញថាកំពុងតែថិតនៅក្នុងការប្រកួតប្រជែងយ៉ាងខ្លាំងជាមួយនឹង SK Hynix ដើម្បីផលិតបន្ទះឈីបអង្គចងចាំកម្រិតខ្ពស់បំផុតនៅលើទីផ្សារស្របពេលដែលរលក AI កាន់ឡើងខ្លាំងនោះទីផ្សារបន្ទះឈីបអង្គចងចាំបច្ចុប្បន្នត្រូវបានគ្រប់គ្រងដោយក្រុមហ៊ុន Samsung SK Hynix និង Micron ដែលជាអ្នកផ្គត់ផ្គង់កំពូលទាំង3របស់ពិភពលោកសូមអរគុណចំពោះការទស្សនាកម្មវិធីបច្ចេកវិទ្យា Update Today